ไปกันแล้วทำไมยังใส่ปลาเม้าหน่อยนะจังแกฮะหายติดบ้านอ่อนบ้านติงไอ้ได้บอลมันติงไอ้จะจะเม้าเม้าตายนั่งไงบอกไอ้มามันติงไอ้เม้าไทยบอลมันก้อนเดียวบอกแม่ไม่ก้อนมุ้ยนี่ไงบอกยอมเป็นก้อนน้าบอลใบก้อนไม้มันตายแบบสะอาดปากกายไปจ่อนะบอกไอ้ยุกยายไม่นะឈ្មោះមិនមកកូនមួយដ ாய் ថាតែមួយហើយកាយលោកដៅទៀតបញ្ចោលមុំលមុំបានហើយបងក្រែថាអត់បញ្ចោលតែហើយមិនមកយូរហើយមិនក៏ជួបបានដែរហ្នឹងចង់បានតែគ្មានណាគេយូរផងបងនេះហើយបាយដែរហ្នឹងនេះតែអូនៅនេះមិនទៅខ្វះខ្វាយតែអត់មានតែបងហើយនៅនេះមានរសជាតិអីដែលឆ្ងាញ់ជាងគេរសជាតិមីណាក៏ឆ្ងាញ់ដែរសំខាន់បងឯងចង់ញ៉ាំរសជាតិមីណាអរងជិះជិះទៅជិះមួយណាជិះទៅជិះកោមីកៅចាំយករសជាតិកោមីកៅចាបងម៉ៃអត់មានមកញ៉ៃមិនម៉ៃក៏មួយណាយ៉ាត់យ៉ាត់មកឲ្យស្បៃបងមិនស្បៃយូរដាក់គ្នាចឹងហ៎មកឲ្យវាទៅស្បៃបងណែទៅកោមីកៅខ្ញុំយកមកដែរជិះផ្លាចើយីមួយថ្ងៃមួយថ្ងៃវាដើរទៅណាវិញរស់ប្រាអីទិញបានញ៉ាំតែទិញទៅសាសាកៅញ៉ាំហ្នឹងណាមួយថ្ងៃមួយថ្ងៃឃើញតើតើតបម៉ែកូនមួយនឹងឯងចាំបងម៉ែកូនមួយស្អាតណែខ្លួនយ៉ាងក៏លោះអត់មែនតែថ្ងៃម៉ែកូនមួយណាកុំមុំកុំមុំលំមកកោកមិនមានញ៉ែទៅអត់ពេញចិត្តកុំមុំកុំមុំផងពេញចិត្តតែម៉ែកូនមួយម៉ែកូនមួយនឹងវាសាច់ប្រពន្ធណារើអាចចាំមកឲ្យដែរហ្នឹងណាតែខោថោម៉ែអត់មានម៉ៃញ៉ាំមកណៅហើយបើកុំមិនទៅដឹងឲ្យតែខ្ញុំរើឡើងកែណារើដើអេវាទៅណាវិញមិនទាន់ដាក់ច្បាំងកោឲ្យផងអូសុសាទៅតបវាម៉ៃកូនមួយនឹងម៉ោតាមមើលសិនអូទៅហ្វាហ្វាកោមីនេះមកកៅមកដឹងចាមកកៅ500ណាគេក្រសួងលេងតើនិយាយថាណៃមានមកគឺបាក់តែគ្មានណាគេយកផងបងឯងអត់ដឹងអញព្រមខាយកមានលុយទៅដឹងខ្ញុំដែរហ្វាស្អីលុយលក់កោតបីចង់ទៅដឹងខ្ញុំនឹងហេតុឲ្យខ្ញុំមិនមេម៉ាយកូនមួយចង់3000អីបានហើយ3000ម៉ែក5000អីនោះបងខ្ញុំយកថ្លៃម្លេះចុះបងខ្ញុំមានកូនប្រុសស្រំតើប្រពន្ធនឹងប្រាស្អីកើតទេមិនក៏លក់ដូរជំនួសមកវាបានទេដឹងលក់ដូរអីកើតទេបងនិយាយស្ដាប់គ្នាបានផងមួយឯងមិនឃើញកូនមីអត់ឃើញចាំវិញឥឡូវវិញនៅណាទៅក្រៅហេមកញ៉ាំម៉ែម៉ាយទៀតណាអឺតែប្រាប់ឲ្យថាកុំឲ្យញ៉ៃមិនម៉ៃនឹងបោះយកឯងនិយាយចូលទៅដឹងហើយយកក៏ចេះចូលទៅដឹងដែរទៅទៅដឹងកែហ្នឹងមានលុយអត់ហ្នឹងខ្លះអីលុយលុយតកោ3ក្បាលគ្រប់ទេហេអីកែកោ3ក្បាលហ្នឹងគ្រប់ដែរចូលទៅដឹងមិនតន់យកទេចាំមើលថាមានដែរទៅដឹងបានមកចាំមកអេប្រសាទបើញ៉ាំហ្នឹងមកញ៉ាំបានខំហើយ
មែនមកពីតមិនម៉ៃកូនមួយណៃចូលមកពីនឹងទៅមិនមិនម៉ៃគ្រាន់តែថាកម្មមកកណោមិនស្រឡាញ់តែស្រឡាញ់មិនម៉ៃកូនមួយអីចឹងណាបាទម្នាក់ម្នាក់វល់តែឡងស្រឡាញ់មិនម៉ៃកូនមួយចូលកម្មនេះពួកញោមមកប្រហែលជាអត់លើដែរមែនតើបាទមែនលឹកលឹកខ្លួនឯងទៅខ្លួនជាកំឡោះតែស្រឡាញ់មិនម៉ៃកូនមួយអត់យល់មិនម៉ៃកូនមួយស្អាតត្រង់ណាណោម៉ែនឹងចង់និយាយថាមែម៉ាយកូនមួយស្អាតជាងកំមអីចឹងណាចង់និយាយថាពួកខ្ញុំមើលក្រក់មែនបដិងខ្លួនល្អអីក្បើមមែម៉ាយកដែរគេសោះក្តាគេដើរទៅកោកបាយមែម៉ាយកូនស្រីកន្ទុយប្រៃក៏ឆ្នាំវ៉ាប្រកាសទស្សនៈណោកាយចឹងឯងខ្លួនទូយេតែស្រឡាញ់មែម៉ាយកូនមួយមិនឡាប្រពន្ធបាវមែធំចឹងហើយបដិងអត់ព្រោះពីពីងាប់ក៏ទំចាយរឿងញោមអីមកយ៉ាក្លាក់បណ្ណាទៅណោមកតែនឹងមិនម៉ៃញ៉ាំមកយីប្រាប់ថាមិនអើមិនអើឯងនៅតែចេះទៀតកុំមកកុំមកឡើងមកកណោបាញ់មិនស្រឡាញ់ស្រីមិនសុខហេតុអីយកទៅស្រឡាញ់ឯងមិនម៉ៃកូនមួយនឹងចាំបងមិនម៉ៃកូនមួយស្អាតណាម៉ែកុំមកមកនេះឈូទៅម៉ែត្រូវញ៉ាំមកមិនម៉ៃអញ្ចឹងគេមិនយកថ្លៃទៅថាដាច់ខាតគឺមិនអើយកតែបងមិនដឹងខ្ញុំខាត់ជួយធ្វើការងារផ្ទះមកដេកចេញផ្ទះឡើងអាយ៉ាដេកចាំវាមិនតាន់មែនវៃសម័យបានចូលចិត្តទៅតោកមិនម៉ៃកូនមួយនឹងឡើយចូលទៅនឹងមិនទៅហ្វាហ្វាវាមិនដែរទេបើសញ្ញាគេជឿខ្លះសញ្ញាគេទៅម៉ៃកុំមកឡើងប្រាក់មកវាមិនញ៉ៃសញ្ញាអីមិនម៉ៃយោមិនម៉ៃស្អាតទៅណាម៉ៃសាច់ឡើងទៅលោកទៅលោកនោះសាច់ឡើងទៅលោកទៅលោកស្អីឯងកដាយប្តីគេស្ងមកទឹកម៉ែមិនតែស្អាតទៅណាម៉ៃសាច់នឹងខ្ចីញ៉ាញ់ហើយកូនគេស្អាតទៀតតាមិនស្អាតដែរប៉ុន្តែកូនក្រៅខោនឹងមានអីស្អីអូទៅខ្វល់អីកូនក្រៅខោសំខាន់មែនម៉ៃគេពេញរូស៊ីណារូស៊ីមិនប៉ុណ្ណឹងលក់ដូនទិញទូចសោះគ្មានអីអស់ចាទេហីគេមែនទេណាម៉ៃទេថ្មគេឡើងប៉ុណ្ណឹងណាយហូយមានអីមានទៅមែនម៉ៃកូនមួយសងគ្មានអីអស់ចាទេណោដងទៅកោផផងបាទម៉ែកូនណាចាំតោបម៉ាក់ទៅក្នុងផ្លែណាម៉ែទៅណាម៉ាក់ទៅប្រុសហេម៉ាក់និយាយលេងតោម៉ាក់ទៅទៀតលុយគេហ្នឹងណាចាហើយមួយទៀតទៅពីលីមមកទៅផ្លិចទៀតលេងពីលីមផងណាពូលីមពាក់យើង500ណាចាហើយអត់មានណាគេជឿអីកុំអោយចាបើគេទិញចាំអោយហេមិនម៉ៃកូនមួយនៅផងតោះលួចអីបាត់មកពីបាត់ចាយោចង់លួចដែរបាលួចណាថាយោសាន់ចាំឲ្យលួចតាមក្រោយថតទៀតហើយមិនអីទៅណាយម៉ាក់ញ៉ាំទៅតែលួចតែអូនណាហើយមានលក់ទឹកខ្វះខាកែវអត់មានតាជើងកូនកែវទៅមកអត់អត់មិនចាំខ្ញុំអាយជឿវិញអើលុយគេមកអើចាក់បានដែរយូបនកាមកចាំតាច់ប៉ាល្បើអញ្ចេះបានទឹកហ្វាហ្វាក៏មេះកៅមេកំឡុងព្រឹសហ្មងទឹកហ្វាហ្វាអ្នកខៀវក៏មេកំឡុងព្រឹសដែរម៉ែមីងទឹកហ្វាហ្វាកៅរសជាតិមួយណាក៏ឆ្ងាញ់ដែរជាពិសេសនេះរសជាតិផ្លែឈើឆ្ងាញ់ហ្មងបងប្អូនពេលដែលញ៉ាំទឹកហ្វាហ្វាហើយកុំភ្លេចបើកគម្របកែវមើលផងណាព្រោះថាទឹកហ្វាហ្វាកែវមានរង្វាន់មួយសែនរៀល3,000រង្វាន់ណាមែនអីតោះម៉ៃអត់មើលរង្វាន់អឺអឺក
Yeah.